បាទមានសួរពុកម៉ែបងប្អូននេះឃើញជុំកន្លងរិស្សីស្រុកទោះបីជុំបិទចិត្តយ៉ាងណាក៏វារៀងធំតិចដែរអញ្ចឹងវាពិបាកយើងធ្វើបតោងឃើញហ៎បាទវាប្រភេទរិស្សីស្រុកពិបាករកគុំរកជុំនៅហ្នឹងប៉ុន្តែបើសិនជាគុំណាសម្បោគឺសម្បោហ្មងនោះនៅខាងក្នុងទៀតនោះកំពុងថាយកតំណាត់តំណែងក្នុងរូងគុំកដាលគុំហ្មងជុំកន្លងដែរជុំល្អល្អដែរមូលមូលតលខ្នែបខ្នែបហ្មងហើយមិញនឹងឃើញខាងលើហ្នឹងមានមួយទៀតប៉ុន្តែមិនដឹងយកកាតកាទេចាំមើលចូលមើលសិនហើយក្រងក្រងដល់នោះសបងក្រងកាប់តាមស្រួលនឹងបែកបងក្រងនឹងចប់ហើយបែកតាមជុំកន្លងហើយនប់មិនដឹងរួមមិនខ្ចេះបើសិនជាស្លឹកវាក្របក្របចិត្តអស់ហើយនឹងតែមើលឃើញមិនខ្ចេះបានឃើញនប់